ទស្សនិកជនជាទីមេត្រីតទៅទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតគឺក្លឹប Manchester City បានព្រមព្រៀងនៅក្នុងតម្លៃផ្ទេរប្រមាណ30លានផោនក្នុងការផ្ទេរកីឡាករខ្សែប្រយុទ្ធ Riyad Mahrez ទៅកាន់ក្លឹប Arabie Saoudite គឺក្លឹប Al Ahly ក្លឹបបាល់ទាត់ Manchester City បានព្រមព្រៀងកិច្ចសន្យាតម្លៃ30លានផោននៃការផ្ទេរខ្សែប្រយុទ្ធ Riyad Mahrez ទៅកាន់ក្លឹប Al Ahly នៃលីក Arabie Saoudite Saudi Pro League តែមិនទាន់បង្ហាញរយៈពេលនៃការលេងនោះទេកីឡាករវ័យ32ឆ្នាំរយ៉ាត់ម៉ារេសមិនបានចូលរួមជាមួយការធ្វើដំណើរប្រកួតមិត្តភាព Pre-season ទៅកាន់ជប៉ុននិងកូរ៉េខាងត្បូងនោះទេជាមួយក្លឹប Manchester City ខណៈការផ្ទេរស្ថិតនៅតម្លៃនេះត្រូវគ្នានឹងលក្ខខណ្ឌតម្លៃខ្លួនរបស់គេដែលនៅសល់លើកិច្ចសន្យារយៈពេល2ឆ្នាំទៀតជាមួយនឹងក្លឹប Mikiu រំលឹកផងថា Manchester City បានចំណាយ60លានផោនកាលពីឆ្នាំ2018ផ្ទេរពីក្លឹប Leicester City នៅក្នុងការនាំយករយ៉ាត់ម៉ារេសដែលរូគេអាចរកបាន15គ្រាប់នៃការលេងសរុប47ប្រកួតក្នុងអំឡុងពេលដែលក្លឹបបានឈ្នះពាន3នារដូវកាលមុននាមជាកីឡាករអាហ្វ្រិកដែលបានឈ្នះពាន Premier League 5លើក UEFA Champions League 1លើក